បាទជាដំបូងខ្ញុំបាទផលីក៏សូមអនុញ្ញាតគោរពនិងជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីមិនមែនយុវវ័យនៅក្នុងបណ្ដាញសង្គមសាជាថ្មីម្ដងទៀតហើយ។ បាទថ្ងៃនេះផងដែរត្រូវនឹងថ្ងៃទី28ខែ10ឆ្នាំ2025។ បាទខ្ញុំបាទផលីក៏បានរៀបចំនៅតម្រុយឆ្នោតវៀតណាមល្អៗដែលមានភាគរយខ្ពស់ដើម្បីចែកជូនពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីមិត្តយុវវ័យយកទៅធ្វើការចាក់ផ្សងសំណាងដែលគិតថ្លៃរួចរាល់ហើយ។ បាទសម្រាប់តម្រុយនៅលើ Channel YouTube របស់ខ្ញុំ។ បាទក៏ប៉ុន្តែមុននឹងឈានដល់ការហៅតម្រុយជូនពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីដែលទើបតែចូលមកចាស់ថ្មី កុំភ្លេចជួយចុច like share ហើយនិង Subscribe ហើយដាក់រូបកណ្ដឹងម្នាក់មួយម្នាក់ពីរផង បាទដើម្បីទទួលបានរាល់វីដេអូថ្មីៗដែលខ្ញុំបាទនិងក្រុមការងាររបស់ខ្ញុំបាទវិភាគជូនឬក៏ upload នៅវីដេអូជូនពុកម៉ែបងប្អូននោះ ពុកម៉ែបងប្អូននឹងទទួលបានវីដេអូមុនគេសម្រាប់ពុកម៉ែបងប្អូនដែលបានដាក់រូបកណ្ដឹង។ បាទបើសិនជាពុកម៉ែបងប្អូនអត់បានដាក់រូបកណ្ដឹងទេ ពុកម៉ែបងប្អូនពិបាកក្នុងការស្វែងរក បាទជួនកាលលោតចូល channel គេផ្សេងពេញវាល។ បើសិនជាពុកម៉ែបងប្អូនបាន Subscribe ដាក់រូបកណ្ដឹងនោះងាយស្រួលមែនទែន គ្រាន់តែក្រុមការងាររបស់ខ្ញុំបាទធ្វើការ upload ពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីមុនគេ។ បាទអញ្ចឹងកុំឲ្យចំណាយពេលវេលាកាន់តែយូរ ខ្ញុំបាទក៏សូមបង្ហាញលទ្ធផលកាលពីម្សិលមិញហើយនិងតម្រុយកាលពីម្សិលមិញថាចូលឬក៏អត់។ បើសិនជាចូលខ្ញុំថាចូល បើសិនជាអត់ចូលខ្ញុំថាអត់ចូលទេពុកម៉ែបងប្អូន។ បាទសម្រាប់លេខអូខ្ទង់គឺយើងហេងមែនទែន គឺយើងចូលទាំងខ្ទង់6និងខ្ទង់8។ បាទគឺលេខត្រេងគឺមកត្រឡប់ពុកម៉ែបងប្អូន។ បាទសម្រាប់ម៉ោង4ម៉ោង6គឺស៊ីមកគ្រាប់ពុកម៉ែបងប្អូន។ បើសិនជាពុកម៉ែបងប្អូនបានដាក់រោងឬក៏ពុកម៉ែបងប្អូនបានដាក់គុណត្រឡប់នឹងចូល បើសិនជាពុកម៉ែបងប្អូនចាក់ត្រង់ត្រង់គឺយើងអត់ចូលទេសម្រាប់ម៉ោង6ពុកម៉ែបងប្អូន។ បាទចឹងកុំឲ្យចំណាយពេលវេលាកាន់តែយូរ ខ្ញុំបាទផលីក៏សូមបញ្ចប់នៃការប្រៀបធៀបតែប៉ុណ្ណឹង។ បាទខ្ញុំបាទក៏សូមធ្វើការបង្វែរអារម្មណ៍ពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីទាញប៊ិចនិងសៀវភៅមកដើម្បីធ្វើការកត់យកលេខល្អៗលេខដែលមានភាគរយខ្ពស់ក្នុងថ្ងៃទី28 ដើម្បីយកទៅធ្វើការចាក់ផ្សងសំណាងទាំងអស់គ្នាជាមួយនឹងខ្ញុំបាទ។ បាទសម្រាប់តម្រុយរបស់យើងក្នុងថ្ងៃទី28 សម្រាប់ម៉ោង4:30នាទីនិងម៉ោង6:30នាទីពុកម៉ែបងប្អូន។ បាទអញ្ចឹងខ្ទង់ដែលយើងត្រូវលេង បាទគឺយើងលេងខ្ទង់20ហើយនិងខ្ទង់30។ បើសិនជាពុកម៉ែបងប្អូនអ្នកដែលចង់អូសខ្ទង់គឺយើងអាចអូសខ្ទង់20ឬក៏អូសខ្ទង់30បាន។ បាទសម្រាប់ប៉ុស្តិ៍វិញខ្ញុំបាទមិនបានធ្វើការបញ្ជាក់ជូនពុកម៉ែបងប្អូនទេសម្រាប់តម្រុយនៅលើ Channel YouTube។ បាទបើសិនជាពុកម៉ែបងប្អូនចង់បានលេខដែលខ្ញុំបញ្ជាក់ជូនលេខដែលតិចស្រួលលេងបញ្ជាក់ប៉ុស្តិ៍ជូនបញ្ជាក់គ្រាប់ជូនពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទឬក៏អាច chat ចូលតាមរយៈ Telegram ឬក៏ Facebook បាន។ បាទអញ្ចឹងសម្រាប់លេខត្រេង បាទលេខតូចឬក៏ពីរលេខពុកម៉ែបងប្អូនគឺយើងមាន22ហើយនិង28។ បាទឯខ្ទង់30វិញយើងមាន31ហើយនិង34ពុកម៉ែបងប្អូន។ បាទហើយមួយគ្រាប់ទៀតគឺ95។ បាទគឺយើងដាក់មួយគ្រាប់ជូនពុកម៉ែបងប្អូន។ បាទសម្រាប់លេខធំឬក៏3លេខពុកម៉ែបងប្អូនគឺយើងមាន235 234ហើយនិង392ពុកម៉ែបងប្អូន។ បាទសម្រាប់បុកពិសេស BD ពុកម៉ែបងប្អូនបុកពិសេស BD គឺយើងមាន22ហើយនិង34។ បាទសម្រាប់អឺលេខធំពុកម៉ែបងប្អូនបុកពិសេស BD លេខធំគឺយើងមាន2 3 4ពុកម៉ែបងប្អូន2 3 4គុណ បាទគឺលេខរៀងពុកម៉ែបងប្អូន បាទលេខរៀងបាទ2 3 4។ បាទអញ្ចឹងសម្រាប់ការឲ្យតម្រុយក្នុងថ្ងៃទី28គឺមានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូន។ បាទអញ្ចឹងជាចុងក្រោយនៃវីដេអូខ្ញុំបាទផលីក៏មានតែពាក្យអរគុណជូនពរឲ្យពុកម៉ែបងប្អូនជួបតែសំណាងល្អយកតម្រុយខ្ញុំបាទទៅធ្វើការចាក់ផ្សងសំណាងគឺហេងខប់ខប់តែម្ដង។ បាទអញ្ចឹងអរគុណសម្រាប់ពុកម៉ែបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានការឲ្យតម្រុយរបស់ខ្ញុំបាទ។ អញ្ចឹងខ្ញុំបាទក៏សូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយពុកម៉ែបងប្អូន។ បាទ។